ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមកធ្វើទឹកគ្រឿងញ៉ាំបងប្អូនដោយសារតែខែត្រជាក់អញ្ចឹងយើងធ្វើទឹកគ្រឿងញ៉ាំគឺថាត្រូវគ្នាហ្មងហើយញ៉ាំបន្លែបានច្រើនទៀតសម្រាប់អ្នកផ្ទះខ្ញុំគឺចូលចិត្តស្ងោរត្រីពីរមុខមានត្រីពោត្រីរស់ដោយសារតែត្រីពោវាមានជាតិខ្លាញ់អញ្ចឹងបងប្អូនពេលដែលយកមកធ្វើទឹកគ្រឿងគឺវាមានជាតិខ្ទិះនៅក្នុងហ្នឹងឆ្ងាញ់ហើយបន្លែខ្ញុំយកមកស្រស់អញ្ចឹងហើយត្រូវខែនេះមានស្ដៅទៀតនិយាយពីថាអូយចូលចិត្តបន្លែសាហាវហើយគ្រឿងផ្សំរបស់ខ្ញុំថ្ងៃនេះគឺមានប៉ុណ្្នឹងឯងផ្លែកក្នុងថាខ្ញុំដាក់ម្ជូរផាសសិនលាយជាមួយក្រូចឆ្មាដោយសារតែផាសសិនវាបន្ថែមរសជាតិឈ្ងុយហើយជូរអែមអញ្ចឹងហើយត្រីបើយើងបេះហើយយើងធ្វើការលីងជាមួយនឹងគ្រឿងមានខ្ទឹមសខ្ទឹមក្រហមត្រប់ពុតញងហើយនិងម្ទេសឆាហ្នឹងគឺខ្ញុំដាក់ទឹកបន្តិចដែរដើម្បីឲ្យបន្លែគ្រឿងរបស់យើងហ្នឹងគឺឆ្អិនល្អអញ្ចឹងណាបងអូនបន្ទាប់ពីឆ្អិនហើយខ្ញុំយកមកបុកជាមួយនឹងត្រីដែលយើងបានស្ងោរអញ្ចឹងណាបុកវាឲ្យម៉ត់មកល្មមមកកុំឲ្យម៉ត់ពេកត្រីហ្នឹងណាដោយសារពេលដែលយើងបុកម៉ត់ពេកអត់ឆ្ងាញ់ទេនៅត្រីដុំយើងធ្វើទឹកគ្រឿងញ៉ាំប៉ះត្រីទៅវាឆ្ងាញ់ហើយទឹកដែលយើងស្ងោរត្រីរួចហើយយើងកុំចាបងអូនយកមកដាក់ក្នុងឆ្នាំងដើម្បីដាក់សាច់ត្រីរបស់យើងចូលជាមួយនឹងគ្រឿងផ្សំរបស់យើងមានស្ករមានរ៉ូឌីមានអំបិលក៏ដូចជាទឹកត្រីបងអូនចូលចិត្តប្រហុកដាក់ប្រហុកទៅហើយសម្រាប់អ្នកផ្ទះខ្ញុំគឺអត់ញ៉ាំប្រហុកទេយើងដាក់ប្រហែលមុខហ្នឹងទៅស្ករត្នោតរ៉ូឌីហ្នឹងហើយនឹងអំបិលហើយនឹងទឹកត្រីហើយសម្រាប់ផាសសិនគឺដាក់ក្រោយគេបងអូនមកអាចសាកដាក់ម្ជូរផាសសិនបានវាមានរសជាតិឈ្ងុយហើយជូរអែមហើយបន្ថែមជាមួយនឹងស្តេចដៃតិចមកក៏ដូចជាជីនឹងបងជីរណាហើយសម្រាប់មុខម្ហូបនេះគឺញ៉ាំបានបន្លែច្រើនដោយសារតែវាត្រូវជាតិជាមួយនឹងបន្លែគ្រប់មុខមិនថាស្រស់ឬក៏បន្លែឆៅទេបងអូនណាហើយយើងអេតបន្ថែមជាមួយនឹងម្ទេសជីហើយនឹងស្តេចដៃបន្ថែមទៀតក៏បានដែរគឺថាចាប់ជាតិគ្នាសាហាវហ្មងហើយម្ហូបមួយមុខនេះមានប្រូតេអ៊ីនខ្ពស់មែនតើដោយសារតែបន្លែញ៉ាំបានច្រើនហើយប្រូតេអ៊ីនចេញពីសាច់ត្រីចឹងដែរបងអូនអ្នកតំណងអត់បងអូនមើលហើយសម្រាប់បន្លែសអញ្ចឹងញ៉ាំបានច្រើនមែនតើញ៉ាំអត់ដឹងថាអស់បាយប៉ុន្មានចានទេហើយតបជាមួយនឹងអាម៉ារ៉េសលវីងចេះមកនិយាយថាអូយបងអូនអើយ voice over ហើយចង់ឃ្លានម្ដងទៀតណាទឹកគ្រឿងមួយចានបុកគឺញ៉ាំអស់ញ៉ាំគ្នាតែ3នាក់ឯណាបងអូនហើយសម្រាប់បងអូននៅផ្ទះតនេអាចធ្វើញ៉ាំបានដែរកុំភ្លេចជួយ Subscribe ម្នាក់មួយផងណាអរគុណច្រើនជម្រាបលា